ត្ថុរតនតយសៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំមុតិសដៅចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតន៍1គុណព្រះធម្មរតន៍1និងគុណព្រះសង្ឃរតន៍1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងប្រទេសដោយសេចក្តីគោរពខ្ញុំបករណាខ្ញុំបាទឌុងចន្ទីសូមធ្វើគារវកិច្ចភក្តីភាពដ៏ស្មោះស្ម័គ្រចំពោះសម្តេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រុសស្រីយុវជនយុវតីកុមារាកុមារីជួនរួមជាតិរួមសាសនាទាំងឡាយដែលនិយមតាមដានស្ដាប់នៅព្រះធម៌ទេសនានៅថ្ងៃនេះដែរក៏ជាថ្ងៃ1រោចរនោចខែភក្ត្របទឆ្នាំកោឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃនេះថ្ងៃសៅរ៍ទី14ខែកញ្ញាឆ្នាំ2019ផោសាធវោហៃសាធុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅក្នុងគណៈពេលនេះខ្ញុំបករណាខ្ញុំបាទនឹងបានឱកាសដើម្បីនឹងលើកនៅប្រវត្តិរឿងរ៉ាវរបស់ពុទ្ធសាវិកាយកមកនិទានថ្លាថ្លែងចែកជូនទៅដល់សវនិកជនដែលកំពុងតែបើកសូសំឡេងនៃព្រះធម៌ដើម្បីស្ដាប់នៅព្រះធម៌ដែលជាធម្មរស់ជារស់ដ៏ប្រសើរគ្មានរស់ណាឆ្ងាញ់ជាងរស់នៃព្រះធម៌ទេរស់នៃព្រះធម៌គឺឆ្ងាញ់ជាងរស់ណាណាទាំងអស់ព្រះពុទ្ធអង្គទ្រង់សម្ដែងប្ររពចំពោះសកទេវរាជជាស្ដេចនៃទេវតាថាសัพពរសੰធម្មរសោជានេតិសាពរសੰធម្មរសោជានេតិធម្មរស់រមែងឈ្នះអស់នៅរស់ទាំងពួងរមែងឈ្នះអស់នៅរស់ណាណាទាំងអស់និងធម្មរស់និងរមែងឈ្នះអស់នៅរស់ទាំងពួងចឹងបណ្ដារស់សំឡោរបស់របរដែលឆ្ងាញ់ទទួលទានពីសាគឺឆ្ងាញ់មិនស្មើនឹងរស់នៃព្រះធម៌ព្រះធម៌នេះមានឲ្យជារស់អាចនាំឲ្យយើងនឹងបានទៅដល់ទីបរមសុខពោលគឺព្រះនិព្វានអាស្រ័យទៅលើការស្ដាប់នៅព្រះធម៌នៅថ្ងៃនេះដែរខ្ញុំកណានឹងលើកប្រវត្តិពុទ្ធសាវិកាជាបន្តទៅទៀតមកដល់ថ្ងៃនេះគឺចូលដល់ពុទ្ធសាវិកាទី31ម្សិលមិញគឺពុទ្ធសាវិកាទី30គឺព្រះនាងសាមាមកដល់ថ្ងៃនេះចូលមកដល់ពុទ្ធសាវិកាទី31គឺព្រះនាងសីលុបច្ចាលាថេរី
សៃលុបច្ចាឡាធេរីអសៃតិមហាសាវិកាពុទ្ធសាវិកានឹងមានចំនួន80មានចំនួន50ប្រធេរីឥឡូវចូលមកដល់ប្រធេរីទី31សៃលុបច្ចាឡាធេរីសសេសោដសអីលោដសអោបចដសអាលោដសអានឹងនៅក្នុងសភៅប្រវត្តិពុទ្ធសាវិកាភាគ3ដែលជាការរៀបរៀងដោយព្រះភិក្ខុយងសុផាតនៅក្នុងសភៅពុទ្ធសាវិកាពុទ្ធសាវិកាភាគ3នឹងចសេសៃលុបច្ចាឡាធេរីព្រះធេរីជាភិក្ខុនៃមួយរូបដ៏ឆ្នើមនៅក្នុងព្រះពុទ្ធសាសនានេះព្រះនាងសៃលុបច្ចាឡាធេរីជាព្រះអរហន្តីមួយរូបដែលជាអ្នកមានចំណេះដឹងនិងជាអ្នកបានភាពមានភាពអង្អាចជាប្អូនស្រីរបស់ព្រះធម្មសេនាបតីសរិបុត្រជាប្អូនស្រីបកើតរបស់ព្រះសរិបុត្រព្រះសរិបុត្រនឹងគឺអេតតេកៈបញ្ញាជាសាវករបស់ព្រះដ៏មានប្រភាកទៅបួសព្រះសរិបុត្រនឹងដៃគូព្រះមោគលាននិងព្រះសរិបុត្រនឹងគឺជាអ្នកបួសនៅក្នុងព្រះពុទ្ធសាសនាពេលដែលលោកបួសហើយក៏ធ្វើវត្តប្រតិបត្តិរហូតទៅដល់បានសម្រេចជាព្រះអរហន្តមួយព្រះអង្គហើយព្រះសរិបុត្រនេះគឺលោកបរិនិព្វាននៅកន្លែងលោកកើតបតុបលោកកើតណាលោកទៅបរិនិព្វាននៅទីនឹងមាតាយល់ខុសរហូតម្ដាយសរិព្រាហ្មណីនឹងម្ដាយព្រះសរិបុត្រអត់ចេះចូលវត្តទេគាត់គោរពព្រំគាត់មិនដែរចូលវត្តកូននោះសតែជាអ្នកទៅបួសក្នុងពុទ្ធសាសនានាងសៃលុបច្ចាឡាធេរីនឹងជាប្អូនព្រះសរិបុត្រប្អូនបកើតជាប្អូនស្រីឃើញបងទៅបួសក៏នាងទៅបួសដែរក្នុងបណ្ដាបងប្អូន7នាក់ហ្នឹងបងប្អូនព្រះសរិបុត្រខ្ញុំកណាបើកវងកញ្ចក់បន្តិចព្រះសរិបុត្រនឹងបងគេមានបងប្អូនស្រីមានរេវតៈអីហ្នឹងនាងស្រី3នាក់នោះក៏ទៅបួសប្រុស3នាក់នៅសល់រេវតៈម្នាក់រេវតៈហ្នឹងម្ដាយឲ្យរៀបការឲ្យយកប្រពន្ធសារីម្ដាយព្រះសារីបុត្រហ្នឹងគឺសារីព្រាហ្មណីគាត់ឲ្យកូននៅសល់កូនប្រុសតែមួយហ្នឹងគុំទៅបួសតាមបងប្អូនឯងនោះបងកូនឯងដាច់ពូជអស់ហើយមិនបាច់ទៅបួសទេគាត់អត់ឲ្យរេវតៈហ្នឹងទៅបួសហើយរេវតៈឲ្យរៀបការឲ្យប្អូនសល់ប្អូនពៅហ្នឹងឲ្យរៀបការជាមួយនារីស្រស់ស្អាតម្នាក់នៅថ្ងៃរៀបការរៀបអាពាហ៍ពិពាហ៍មិនបានផ្សំទំនេញមិនបានរួមមេត្រីរួមរស់ជាមួយគ្នាផងថ្ងៃការហ្នឹងរេវតៈរត់ទៅបួសថ្ងៃគេចងដៃមិនបានរួមមេត្រីជាមួយគ្នាផងមិនបានរួមភេទនិងភាសាអាក្រក់ស្ដាប់នឹងមិនបានរួមភេទមិនបានរួមមេត្រី
ជាមួយនាងប្រពន្ធផងគេឲ្យពោគេឲ្យពោសូមឲ្យចៅនឹងមានអាយុវែងសូមឲ្យចៅមានអាយុវែងដូចជាលោកយាយតាល់តែឲ្យពោងាកមើលយាយអាយុ8ជាងសក់ក៏ស្កូវស្បែកក៏ជ្រីវជ្រួញឲ្យអាយុវែងដូចជាលោកយាយសង្វេចរេវតៈក៏ចេញទៅបួសក៏រត់ទៅបួសថ្ងៃនឹងថ្ងៃកាប្រវត្តិសិក្សារេវតៈនឹងកាថ្ងៃនឹងទៅបួសថ្ងៃនឹងស្តៀងព្រះនុនដែរព្រះនុនជាបងប្អូនជាដូនមួយព្រះសម្មាសម្ពុទ្ធកាថ្ងៃនឹងព្រះអង្គយកទៅបួសថ្ងៃនឹងព្រះនុនក៏អញ្ចឹងស្តៀងរឿងស្តៀងគ្នានឹងហើយនាងបិទវងកញ្ចក់វិញនាងសីលុបចាឡាថេរីនឹងជាប្អូនស្រីរបស់ព្រះសិរីបុត្រដែលមានសម្ដែងនៅក្នុងអត្ថកថាបរមត្ថទីបនីដូចមានសេចក្តីថារឿងខាងដើមរបស់ព្រះនាងសីលុបចាឡាថេរីបានពោលរួមជាមួយរឿងរបស់ព្រះនាងចាឡាថេរីដែលជាបងស្រីរបស់នាងគឺកាលនាងបានឮដំណឹងថាព្រះធម្មសេនាបតីសិរីបុត្រដែលជាបងប្រុសបានបួសជាភិក្ខុនីនៅក្នុងព្រះសាសនានេះហើយនាងក៏មានបំណងប្រាថ្នាចង់បួសដែរទីបំផុតនាងក៏ចេញទៅបួសបានដោយសេចក្តីប្រាថ្នាពិតមែនលុះព្រះនាងសីលុបចាឡាថេរីបានបួសជាភិក្ខុនីរួចហើយក៏បានតាំងចិត្តចម្រើនវិបស្សនាកម្មដ្ឋានដោយការប្រឹងប្រែងព្យាយាមបដិបត្តិធម៌មិនយូរប៉ុន្មានក៏បានទៅជាព្រះអរហន្តីមួយព្រះអង្គទៅនឹងនាងប្រតិបត្តិធម៌មិនយូរប៉ុន្មានក៏ក្លាយទៅជាព្រះអរហន្តីមួយព្រះអង្គប្រតិបត្តិនៅធម៌បានសម្រេចនៅធម៌ខ្លាយទៅជាព្រះអរហន្តីដោយបច្ចៈម្សិលមិញហើយព្រះអរហន្តីនឹងគឺមនុស្សស្រីដែលអស់កិលេសអស់ការខឹងក្រោយអំពីព្រះថេរីបានសម្រេចជាព្រះអរហន្តីហើយនាងក៏នៅដោយសេចក្តីសុខនៅក្នុងផលសមាបត្តិការចូលឈានដែលប្រកបដោយផលឬភាវៈស្ងប់ប្រណិតដែលក៏បីចូលដល់ផលដែលសម្រេចមកពីហេតុថ្ងៃមួយព្រះនាងសីលុបចាឡាភិក្ខុនីបានពិចារណាដល់ការប្រតិបត្តិប្រព្រឹត្តរបស់ខ្លួនក៏កើតមានសេចក្តីសោមនស្សរីករាយទៅពោលគាថាតាមដែលមានសម្ដែងប្រកាសនៅក្នុងព្រះបាលីសីលុបចាឡាថេរីគាថានៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានៃអត្ថកថានិបាដូចមានសេចក្តីថានឹងនាងសីលុបចាឡានឹងពោលពិចារណាភិក្ខុនីបរិបូរដោយសិលសង្រួមដោយប្របីក្នុងឥន្ទ្រីទាំងឡាយក៏បីបាននៅព្រះនិព្វានជាទីស្ងប់មានអោជៈមិនច្របូកច្របល់ដោយវត្ថុអ្វីមួយនាងពិចារណាថា
ធម្មតាភិក្ខុនៃដែលបរិបោដោយសិលបរិបោដោយសិលភិក្ខុនៃសង្រួមដោយប្រប្រីមានឥន្ទ្រីយ៍ទាំងឡាយឥន្ទ្រីយ៍ហ្នឹងគឺជាធំប្រែមកថាជាធំចក្ខុន្ទ្រីយ៍សង្រួមភ្នែកសោតិន្ទ្រីយ៍សង្រួមត្រចៀកឃានិន្ទ្រីយ៍សង្រួមចមោះជីវហិន្ទ្រីយ៍សង្រួមអណ្តាតកាយិន្ទ្រីយ៍សង្រួមកាយមនិន្ទ្រីយ៍សង្រួមផ្លូវចិត្តនិងឥន្ទ្រីយ៍ហ្នឹងប្រែមកថាជាធំក៏បីសង្រួមសង្រួមឥន្ទ្រីយ៍ទាំង6ឲ្យបានល្អគឺភ្នែកឃើញរូបក្រន្តែជារូបប៉ុណ្ណឹងសង្រួមកុំឲ្យត្រីតាអាលជាប់ចំពាក់នៅរូបកាលណាបើឃើញរូបស្អាតជាប់ចំពាក់នឹងរូបហ្នឹងឈ្មោះថាមិនតាន់អស់កិលេសទេមិនតាន់បាននៅព្រះនិព្វានព្រោះនៅមានចិត្តជាប់ចំពាក់ទៅលើរូបាទានខន្ធការជាប់ចំពាក់នៅក្នុងរូបអត់តាន់បានអស់កិលេសនៅឡើយទេបុគ្គលណាដែលជាប់ចំពាក់ទៅលើបញ្ចកាមគុណទាំងឡាយ5ប្រការគឺបុគ្គលនោះមិនឈ្មោះថាដល់នៅព្រះនិព្វានឡើយមិនតាន់បាននៅព្រះនិព្វានទេនាងសីលុសីលុបចាលាធេរីពិចារណាមានសិលរក្សាសិលនឹងក៏បានល្អមិនដាច់មិនប្រព្រឹត្តមិនពពាលមិនធ្លុះមិនធ្លាយមានឥន្ទ្រីយ៍ទាំងឡាយក៏បីបាននៅព្រះនិព្វានជាទីស្ងប់មានឲ្យជាមិនច្បោកច្បល់ដោយវត្ថុអ្វីមួយព្រះនិព្វានគឺជាកន្លែងដែលអស់នៅកិលេសកិលេសមិនមាននៅទីណាទីនោះហៅថាព្រះនិព្វានពុទ្ធបរិស័ទចាំទៀតណាកិលេសកិលេសនឹងប្រែមកថាជាគ្រឿងសៅមងកិលេសមិនមាននៅក្នុងទីណាទីនោះហៅថាព្រះនិព្វានព្រះនិព្វាននឹងគឺលែងប្រកាន់លែងប្រកាន់ហួងហែងទៅលើកិលេសទាំងឡាយអត់មានឧបាទានកាន់អត់មានការប្រកាន់កិលេសនឹងឈ្មោះថាទៅដល់ព្រះនិព្វានអត់លែងប្រកាន់ជេរប្រមាថគ្នាទៅវិញទៅមកនឹងឈ្មោះថាយើងនៅមានកិលេសនៅមានការប្រកាន់តែព្រះនិព្វាននឹងគឺជាកន្លែងដែលមិនមានការប្រកាន់មិនមាននៅកិលេសនិព្វាននឹងមាន2ប្រការឧបាទិសេសនិព្វាននិព្វានរលត់នៅកិលេសតែបញ្ចខន្ធនៅដូចជាព្រះអង្គត្រាស់ដឹងជាព្រះពុទ្ធចឹងទ្រង់រលត់នៅកិលេសតែបញ្ចខន្ធទាំង5របស់ព្រះអង្គនឹងគង់នៅបញ្ចខន្ធនឹងគង់នៅអស់តែកិលេសទេបានដល់ព្រះអង្គត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបញ្ចខន្ធរូបវេទនាសញ្ញាសង្ខាររបស់ព្រះអង្គនឹងមាននៅអស់តែកិលេសតែបញ្ចខន្ធសល់នៅហៅថាឧបាទិសេសនិព្វាននិព្វានទី2គឺអនុបាទិសេសនិព្វាននិព្វានរលត់ទាំងកិលេសរលត់ទាំងបញ្ចខន្ធនឹងហៅថាអនុបាទិសេសនិព្វាននិព្វានរលត់ទាំងកិលេសនិព្វានរលត់ទាំងបញ្ចខន្ធនៅពេលដែលព្រះនាងសីលុបចាលាធេរីពិចារណាដល់ការប្រតិបត្តិរបស់ខ្លួននៅក្នុងការនោះមានចិត្តបាបពោលណែនាំព្រះធេរី
មីចូលមកពលណែនាំពពួកទេវតាណានៅក្នុងឋានតាវតឹងក្តីនៅក្នុងឋានយាមាក្តីនៅក្នុងឋានដោះសិតក្តីពួកទេវតានៅក្នុងឋាននមៀនរដីពួកទេវតានៅក្នុងឋានបរនមិតវសវតីនាងចូលតាំងចិត្តទៅរកពួកទេវតានោះដែលនាងធ្លាប់នៅហើយនៅក្នុងកាលមុននឹងមីមានចិត្តបាបពលណែនាំឲ្យទៅរកទេវតាព្រះថេរីបានពលពញ្ញុលមីមានចិត្តបាបថាពួកទេវតាណាដែលស្ថិតនៅក្នុងឋានតាវតឹងឋានសួគ៌ជាន់ទី1ក្តីឋានយាមាឋានសួគ៌ជាន់ទី2ក្តីឋានដោះសិតឋានសួគ៌ជាន់យាមាតាវតឹងសាយាមាតោសតានមាណរដីបរនមតវសវតីឋានសួគ៌នឹងមាន6ជាន់និងហើយនាងបយលឋានតាវតឹងឋានតាវតឹងនឹងឋានសួគ៌ទី2យាមាទី3ដោះសិតទី4នៅមាណរដីទី5បរនមតវសវតីនឹងឋានសួគ៌ទី6ទេវតាទាំងនោះចេញអំពីភពទៅកាន់ភពសពសពកាលដំកល់នៅក្នុងសកាយៈគឺខណ្ឌបញ្ចកៈនាងបយលថាទេវតាទាំងអស់នឹងសិតតែប្រកាន់អ្នកខ្លះប្រកាន់ថារបស់ខ្លួនទូខ្លួនសកាយតដ្ឋិហ្នឹងគឺការប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងថាជារបស់ខ្លួនប្រកាន់នៅខណ្ឌ5ដូចយើងរាល់ថ្ងៃប្រកាន់រូបខ្លួនណារូបអាត្មាអញខំលាបក្រែមលាបម្សៅខំតាក់តែងខ្លួនប្រាណហ្នឹងដោយសារយើងប្រកាន់ថារូបហ្នឹងជារបស់ខ្លួនមានការប្រកាន់មានការហួងហែងទៅលើបញ្ចកាមគុណទាំង5ប្រការការប្រកាន់ការហួងហែងនឹងថារូបនឹងជារបស់អាត្មាអញគេជេអាត្មាអញនឹងគេប្រមាថអាត្មាអញយើងអត់គិតថានោះគ្រាន់តែជាសំឡេងប៉ះផ្ទុកនឹងសោតវិញ្ញាណសោតារមរបស់យើងគេប្រមាថគេទៅសើអីចឹងទៅយើងអត់បានគិតថានោះគ្រាន់តែជាសំឡេងឲ្យតែថាគេទៅសើអញគេជេអញអាហ្នឹងយើងប្រកាន់ទូខ្លួនឈឺក្កែះអាត្មាអញអ្នកឈឺមិនមែនជារូបអ្នកឈឺគឺយើងប្រកាន់ប្រកាន់នឹងឯងគឺសកាយតដ្ឋិការប្រកាន់ទូខ្លួនថាខ្លួននឹងជារបស់អាត្មាអញមិនចេះស្លាប់មិនចេះអីទេប្រកាន់គ្រប់សពបែបប្រការហៅថាសកាយតដ្ឋិតាមពិតដីមនុស្សរូបមនុស្សយើងគ្រាន់តែផ្គុំទៅដោយធាតុដីទឹកភ្លើងខ្យល់តដកដីទឹកភ្លើងខ្យល់ធាតុណាមួយហើយគឺមិនអាចរស់បានទេមនុស្សយើងគ្រាន់តែជាការបញ្ញត្តិកុំឲ្យច្រឡំដូចខ្ញុំកណាខ្ញុំបាទចឹងគេហៅដុងចាន់នីដុងចាន់នីដុងចាន់នីមួយម៉ាត់នឹងគ្រាន់តែជាការបញ្ញត្តិតាមដោយបរមត្តអត់មានដុងចាន់នីនៅតាណាទេរូបកាយនឹងជារបស់ដុងចាន់នីអត់មែនទេมันអាចស្ដាប់ប្រកបថារូបហើយកុំឲ្យឈឺវានៅតែឈឺ
បើរូបរបស់ដុងចាន់នីមែនលោកគ្រូដុងចាន់នីមែនរូបនឹងស្ដាប់ប្រកបហើយអញ្ចឹងរូបកាយយើងប្រជុំទៅដោយធាតុដីទឹកភ្លើងខ្យល់មហាភូតរូប4ឧបាទាយរូប24ផ្សំផ្គុំគ្នាចិត្តចេតសិកអីនឹងគឺតតែងឡើងមិនមែនជារបស់យើងទេដោយរូបនេះរូបនោះគ្រាន់តែជាការបញ្ញត្តិតាមដោយបរមត្ថមិនមែនជារូបគ្រាន់តែជាចិត្តទេចេតសិករូបតែប៉ុណ្្នឹងចិត្តចេតសិកចិត្តនឹងប្រែមកតែគិតចេតសិកនឹងអារម្មណ៍ដែលកើតរលត់ជាមួយនឹងចិត្តដូចជាការខឹងគេនឹងជាចេតសិកចេតសិករូបយើងរាល់ថ្ងៃនឹងរូបប្រជុំទៅដោយដីទឹកភ្លើងខ្យល់បថវិធាធាតដីអបោធាតធាតទឹកដេជោធាតធាតភ្លើងវាយោធាតនិងធាតខ្យល់ប្រជុំទៅដោយធាតទាំង4នឹងបានទៅជារូបរាងកាយរូបរាងកាយហើយរូបរាងកាយនឹងគ្រាន់តែជាការសន្និមត់គ្រាន់តែជាការបញ្ញត្តិថារូបអ្នកនេះរូបអ្នកនោះតាមដោយបរមត្ថនឹងគ្រាន់តែជារូបជាចិត្តចេតសិករូបតែប៉ុណ្ណឹងជារបស់សោះសូន្យទៅទេរបស់សោះសូន្យទៅទេមិនមែនជារបស់ណានាឡើយរបស់សោះសូន្យទៅទេចឹងនាងសៃលុបចាឡាដែលបានប៊ូហើយជួបមាមកបដាលចិត្តថានាងស្អាតមិនបានជាមកប៊ូនៅក្នុងព្រៃមានរូបសម្រស់ឆោមឆោវីរូបលក្ខណៈទ្រង់ទ្រាយស្អាតបាទមកលំបាកនៅក្នុងព្រៃធ្វើអីមកលំបាកមកបួសជាភិក្ខុនៃធ្វើអីនឹងហើយនិយាយពីរឿងឋានសួគ៌នាងសីលុបចាឡាធេរីនឹងបយលទៅដល់ពួកទេវតាពួកមិរៈនឹងប្រែមកតបៀតបៀនមីនឹងប្រែមកថាបៀតបៀននឹងមីមាន5ទៅទៀតមានខណ្ឌធមមីគឺខណ្ឌ5ដូចខណ្ឌ5រាល់ថ្ងៃនឹងបៀតបៀនយើងទៅមានរូបតែមានរូបហើយមានទុកឈឺនេះឈឺនោះនឹងខណ្ឌ5នឹងប្រែមកថាខណ្ឌ5នឹងបៀតបៀនយើងដែរតែមានរូបមានទុកទី2កិលេសមីគឺកិលេសដូចយើងចង់បានអ្វីមួយអញ្ចឹងទៅអត់បានដូចសេចក្តីប្រាថ្នាគឺវាដុតផ្លូវចិត្តយើងធ្វើឲ្យយើងខឹងអាខឹងនឹងឯងជាកិលេសមីធ្វើឲ្យចិត្តរបស់យើងអត់តិចអត់ស្ងប់នៅក្នុងផ្លូវចិត្តនឹងមានអ្នកខ្លះខឹងប្រពន្ធទៅវាយប្រពន្ធស្លាប់នឹងប្រើអំពើហិង្សាដាក់ទៅលើភរិយាឆ្លោះបកាយតោះតេងកិលេសនឹងវាបៀតបៀនផ្លូវចិត្តយើងអត់ឲ្យចិត្តយើងស្ងប់ទេអត់ធ្វើឲ្យចិត្តរបស់យើងបានស្ងប់មានអ្នកខ្លះទៀតសុំលុយឪពុកម្ដាយពុំបានរហូតទៅដល់ប្រើហិង្សាយកតបងយកអីវាយគាត់ស្លាប់បាត់ក៏មាននឹងឃើញព័ត៌មានគេផ្សាយមានកូនខ្លះវាយម៉ែឪស្លាប់ម៉ែឪបកើតអញ្ចឹងអនន្តរិយកម្មបាបកម្មធ្ងន់ណាស់ទៀតណាដោយសារតែកិលេសនឹងវាបៀតបៀនផ្លូវចិត្តរបស់យើងអត់ឲ្យស្ងប់រម្ងាប់បានមិនឲ្យស្ងប់រម្ងាប់កិលេសបៀតបៀន
មើលដូចព័ត៌មាននៅតាណានៅត្រាំកក់តកែវគេផ្សាយព័ត៌មានមកបរោះម្នាក់ហ្នឹងទៅតដឹងកូនគេគេតដឹងកូនគេម៉ែឪគេភ្ជាប់បណ្ដាការថ្លៃពេកខឹងគាត់ខឹងពេករហូតទៅដល់សម្លាប់ម៉ែឪខាងស្រីហ្នឹងចោលបាត់នឹងព័ត៌មានគេចោះផ្សាយដែរកិលេសហ្នឹងវាបៀតបៀនយើងចឹងទេណាបៀតបៀននៅផ្លូវចិត្តបៀតបៀនអ្នកខ្លះទៀតនៅខេត្តកំពង់ធំគេផ្សាយទៀតណាផ្សាយម៉ែឪក្មេកហ្នឹងចេះតែថាឲ្យចេះតែមកជ្រៀតជ្រែករឿងនៅក្នុងគ្រួសារអត់ឲ្យគ្រួសារបានសុខសម្រាប់ម៉ែឪក៏មាននិងម៉ែឪក្មេកអាកិលេសហ្នឹងវាបៀតបៀនផ្លូវចិត្តរបស់យើងអត់ឲ្យចិត្តហ្នឹងបានស្ងប់ទេហៅថាកិលេសមារការខឹងគេហ្នឹងគឺជាកិលេសដែរទី3អភិសង្ខារមាមាគឺអភិសង្ខាការបច្ច័យប្រជុំតតែងបុណ្យបាបអីហ្នឹងតែយើងធ្វើអាក្រក់គឺបច្ច័យប្រជុំតតែងទៅអាក្រក់ទៅទី4ហ្នឹងមជ្ឈមាមាគឺសេចក្តីស្លាប់សេចក្តីស្លាប់ហ្នឹងគឺបៀតបៀនមនុស្សយើងភ័យខ្លាចសេចក្តីស្លាប់គ្មាននរណាដែលចង់ស្លាប់ទេសុទ្ធតែភ័យខ្លាចចំពោះមច្ចុរាជភ័យខ្លាចចំពោះអញ្ញាពលគឺសេចក្តីស្លាប់ទាំងអស់មនុស្សយើងសុទ្ធតែភ័យខ្លាចចំពោះមច្ចុរាជពលគឺសេចក្តីស្លាប់គ្មាននរណាដែលចង់ស្លាប់ទេអញ្ចឹងមច្ចុមាហ្នឹងគឺបៀតបៀនមិនយោគយល់អ្នកមានអ្នកក្រយ៉ាងណាកើតឡើងមកហើយមិនអាចជៀសផុតអំពីមច្ចុរាជពលគឺសេចក្តីស្លាប់នេះទៅបានឡើយមិនអាចជៀសផុតទេភាជាអ្នកដីដែលស្មូនឆ្នាំងធ្វើតូចធំជំទើឆ្អិនក្តីឆៅក្តីរមែងត្រូវបែកបំណែកជាដីคล้ายជាឥតនៃនៅទីបំផុតនោះយ៉ាងណាមិញជីវិតសត្វលោកឈឺឬឥតរោគវិយោគតក់ស្លុតរមែងត្រូវស្លាប់ចោលកាយកប់ដុតនៅទីបំផុតក៏ដូច្នោះដែរភាពពិតយ៉ាងនេះរិះគិតយ៉ាងណាគួររោគធរអាឬគួរកុំក្បែរអ្នកមានក៏ស្លាប់ក្រក៏ស្លាប់ដែរកម្មកថៅកែស្លាប់តែទាំងអស់អ្នកកើតែងស្លាប់មិនយ៉ាប់គិតទេទាំងយើងទាំងគេស្លាប់ឥតសល់សោះក្រន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរគិតមើលចោះថាតើយើងក៏បីធ្វើយ៉ាងណាជីវិតរបស់យើងម្នាក់ម្នាក់គឺអត់ទៀងអត់ទៀងទេអ្នកខ្លះអង្គុយអង្គុយទៅស្លាប់សម្រានសម្រានទៅដាច់ខ្យល់ស្លាប់អ្នកខ្លះដើរទៅបន្ទប់ទឹកល្អិលដួលល្អិលជើងដួលនៅបន្ទប់ទឹកក៏ស្លាប់ទៅជីវិតអត់ទៀងអង្គុយសុកសុកឡានគេបើកតាមផ្លូវគេដាច់ប្រាំងនឹងមកបុកស្លាប់ក៏មានជីវិតអត់ទៀងជីវិតាំងអនិមិត្តកាំងជីវិតរបស់យើងគឺអត់ទៀងទេចឹងសេចក្តីស្លាប់នឹងវាបៀតបៀនមនុស្សសពសត្វតនិកទាំងអស់ធ្លាប់តែស្រឡាញ់អ្នកខ្លះធ្លាប់តែជួបជុំមនុស្សយើងទាំងអស់មិនអ្នកខ្លះតែទាំងអស់គ្នាទីណាមានការជួបទីនោះតែងតែមានការព្រាត់ប្រាសទីណាមានការស្រឡាញ់ទីនោះត្រូវតែមានការស្អប់
ទីណាមានការឆ្លោះប្រកែកតោះតេងខ្វែងគំនិតគ្នាទីនោះត្រូវតែមានសន្តិភាពនៅក្នុងផ្លូវចិត្តទីណាមានការសាមគ្គីទីនោះតែងតែមានការបែកបាក់សាមគ្គីអ្នកខ្លះសាមគ្គីទៅប្រត់ប្រាស់អ្វីដែលយើងមិនចង់បានហ្នឹងគឺសេចក្តីស្លាប់ហ្នឹងយើងអត់ចង់បានទេបើមានថ្នាំមួយគ្រាប់10,000 ដុល្លារដើម្បីឲ្យយើងរស់បានអាយុ200ក៏ពុតបោស័តរោឲ្យបានខំរោដើម្បីទិញថ្នាំមួយគ្រាប់នឹងឲ្យយើងរស់បានយូរអញ្ចឹងសัตว์លោកសុទ្ធតែភ័យខ្លាចនៅសេចក្តីស្លាប់គ្រប់តែគ្នាយើងធ្វើខ្លួនឯងឲ្យជាឧបមាយើងចង់រស់បានយូរអ្នកដតីក៏ចង់រស់បានយូរយើងមិនចង់ស្លាប់អ្នកដតីក៏មិនចង់ស្លាប់យើងចង់មានសុភមង្គលគ្រួសារដតីក៏ចង់មានសុភមង្គលយើងចង់មានកេរ្តិ៍ឈ្មោះកិត្តិយសអ្នកដតីក៏គេចង់មានកេរ្តិ៍ឈ្មោះកិត្តិយសដូចជាយើងចឹងដែរចឹងបានពពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យយើងធ្វើខ្លួនឯងឲ្យជាឧបមាអត្តានឹងឧបមង្កថាអ្នកហនយៈអ្នកឃាតយេបុគ្គលនៅក្នុងលោកក៏បីធ្វើខ្លួនឯងឲ្យជាឧបមាហើយយើងមិនក៏បីប្រហាមិនក៏បីទៅបៀតបៀននៅជីវិតរបស់សត្វដតីឡើយគឺយើងចេះធ្វើខ្លួនឯងឲ្យជាឧបមាទៀតណាធ្វើខ្លួនឯងឲ្យជាឧបមាមិនក៏បីទៅប្រហាទៅបៀតបៀននៅជីវិតមនុស្សសត្វដតីឡើយអញ្ចឹងសេចក្តីស្លាប់ទី4ហ្នឹងគឺមច្ចុមាមាគឺសេចក្តីស្លាប់មាទី4មាទី5គឺទេវបុត្រមាមាគឺទេវបុត្រដូចមាខ្លះក៏ចំណែនដែរលះចំណែនអត់អស់ទេទេវតាខ្លះក៏ចំណែនដូចទេវតាកាលព្រះអង្គចេញទៅបួសថ្មីថ្មីអត់ឲ្យព្រះអង្គចេញទៅបួសទេខ្លាចព្រះអង្គលើខ្លួនពេលទ្រង់គង់លើរតនបល្ល័ង្កហើយឲ្យនាងរាគីអារតីតណ្ហាមកផ្ចាញ់អត់ឲ្យព្រះអង្គនឹងបានត្រាស់ទៀតព្យាយាមគ្រប់វិធីសាស្ត្រនឹងមេទេវបុត្រមេនៅឋានសួគ៌ឋានសួគ៌នឹងមាន6ជាន់ចាតុមហារាជិកា50ឆ្នាំមនុស្សយើងបានមកយប់មួយថ្ងៃនៅឋានសួគ៌ជាន់ទី1ចាតុមហារាជិកាមកយប់មួយថ្ងៃយើងទីនេះបាន50មកយប់មួយថ្ងៃនៅឋានសួគ៌ជាន់តាវតឹងនឹងចាតុមហារាជិកានឹងស្មើនឹង50ឆ្នាំមនុស្ស50ឆ្នាំមនុស្សយើងបានមកយប់មួយថ្ងៃនៅឋានតាវតឹងនៅឋានចាតុមហារាជិកាអត់ទោសទីនេះនឹងនៅក្នុងគម្ពីរលោកបច្ចៈក្នុងគម្ពីរសភៅបត្រៃ3ដកនឹងលោកបច្ចៈចំណាយ100ឆ្នាំមនុស្សយើងបានមកយប់មួយថ្ងៃនៅឋានតាវតឹងឋានសួគ៌ជាន់ទី2 200ឆ្នាំមនុស្សបានមកយប់មួយថ្ងៃនៅឋានសួគ៌ជាន់ទី3គឺឋានយាមា200ឆ្នាំមនុស្ស400ឆ្នាំមនុស្សយើងបានមកយប់មួយថ្ងៃនៅឋានតោះសិតនៅឋានសួគ៌ដោះសិត
800ឆ្នាំមនុស្សយើងបានមកយប់មួយថ្ងៃនៅឋាននមាណរដីឋានសួគ៌ជាន់ទី5ពុទ្ធបរិស័ទធ្លាប់ឮមហាឧបាសិកាវិសាខាល្បីខាងធ្វើបុណ្យទិញដីដាក់វត្តជាវដីដាក់វត្តប្រគេនចង្ហាន់ប្រសង់បច្ច័យ4សំថ្ងៃគាត់នៅឋានសួគ៌ជាន់ទី5នោះនៅឋានសួគ៌ជាន់ទី5ឋាននមាណរដីពេលគាត់ស្លាប់ទៅអត់យកអីទៅជាមួយបានទេទ្រព្យគាត់រាប់ពាន់កោតកហបណៈកិតជាដុល្លារនឹងរាប់ពាន់រាប់ម៉ឺនដុល្លារមិនអាចយកទៅជាមួយបានកូនចំនួន20នាក់នឹងក៏យកទៅជាមួយអត់បានទៅតែម្នាក់ឯងកណ្ដោចកណ្ដែងក្នុងសមុទ្រវាលវត្តដ៏សង្សារស្លាប់ទៅគាត់គាត់វត្តគាត់វត្តពុពារាមដែលធ្វើប្រកេនដល់ប្រសងនឹងក៏គាត់មិនអាចយកវត្តយកគាត់ទៅជាមួយគឺគាត់យកបុណ្យគាត់ដែលគាត់កសាងពេលដែលមានជីវិតរស់នៅខំសន្សំនៅសេចក្តីល្អនឹងយកទ្រព្យអរិយទ្រព្យទាំង7នឹងយកទៅជាមួយវិញ្ញាណកៈទ្រព្យទ្រព្យមានវិញ្ញាណអវិញ្ញាណកៈទ្រព្យទ្រព្យឥតវិញ្ញាណពេលដែលគាត់ស្លាប់ទៅយកទៅអត់បានយកទ្រព្យទៅជាមួយបានគឺអរិយទ្រព្យទាំង7ឧបាសិកាវិសាខាយកទៅជាមួយគាត់អត់តន់បរិនិព្វានទេរាល់ថ្ងៃនៅឋានសួគ៌ជាន់ទី5 800ឆ្នាំមនុស្ស800ឆ្នាំមនុស្សយើងបានមកយប់មួយថ្ងៃនៅឋាននមាណរដីនៅឋានសួគ៌ជាន់ទី5វែងទៀតណា800ឆ្នាំមនុស្សយើងមិនដឹងតែយើងស្លាប់ប្រមាណទំនោបានមកយប់មួយថ្ងៃមនុស្សយើងថារស់នៅ100ឆ្នាំចុះ8ដងស្លាប់8ដងបើអាយុ100ឆ្នាំស្លាប់8ដងបានមកយប់មួយថ្ងៃនៅឋានសួគ៌ជាន់ទី5 800ឆ្នាំមនុស្សចំណែក1600ឆ្នាំមនុស្សយើងបានមកយប់មួយថ្ងៃ1600ឆ្នាំមនុស្សបានមួយយប់មួយថ្ងៃនៅឋានសួគ៌ជាន់ទី6ឋានបរនិមិត្តវសវតីទេវបុត្រមីនឹងគឺនៅឋានបរនិមិត្តវសវតីចូលមកដល់រឿងយើងវិញគឺនិយាយចរចាជាមួយនាងសៃលុបចាឡាថេរីនឹងដើម្បីថានាងស្រស់ស្អាតមិនបានជាមកបួសអញ្ចឹងណែមិនបានជាមកបួសមកអីគ្រប់សពបែបប្រការនាងសៃលុបចាឡានឹងបយលអ្នកណាជាប់ជពាក់ឋានសួគ៌ជាន់ទាំង5ទាំង6នឹងគឺនៅមានការប្រកាន់សកាយតិដ្ឋិការប្រកាន់នៅខណ្ឌបញ្ចកៈខន្ធៈនឹងប្រែមកទៅគំនោបញ្ចកៈនឹងប្រែទៅ5ការប្រកាន់រូបយើងរាល់ថ្ងៃនឹងឆ្លោះគ្នាប្រកាន់ប្រកបច្ចៈគ្នាដោយសារតែរឿងប្រកាន់រូបថារូបរបស់អាត្មាអញអ្នកណាមកតែដើមរូបនឹងអត់បានរូបប្តីអញរូបប្រពន្ធអញរូបកូនអញប្រកាន់ហួងហែងចឹងទៅក៏ទៅជាប្រើអំពើហឹងហឹងសាគ្រប់សពបែបប្រការធម្មតាតែយើងបទុជជួនយើងតែរបស់ណាដែលយើងឆ្លាញ់ហើយគឺហួងហែងមានការប្រកាន់មានការហួងហែងមិនចង់ឲ្យអ្នកណាមកប្រព្រឹត្តកន្លង
មកយោប្តីយើងមកយោប្រពន្ធយើងប្រព្រឹត្តកន្លងជាមួយកូនចៅយើងទេវិស័យរបស់ពុទ្ធជននៅមានឧបាទានការប្រកាន់ការហួងហែងជារឿងធម្មតារបស់វិស័យពុទ្ធជនតែព្រះអរិយបុគ្គលព្រះអរហន្តគឺលោកលែងប្រកាន់លែងហួងហែងចង់អ្នកណាមានប្តីអីក៏មានទៅមានប្រពន្ធអីក៏មានទៅនឹងព្រះអរហន្តគឺលោកលែងប្រកាន់លែងប្រកាន់លែងហួងហែងអត់មានទម្រេចត្រេកត្អាលនឹងរូបទាំងអស់នឹងទៀតទេនាងបយុលបយុលទេវតាអ្នកណាប្រកាន់គឺអន្តោលទៅកាន់ជាតិនឹងមរណៈតែប្រកាន់ហើយគឺកើតចាស់ឈឺស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតកើតស្លាប់លោកទាំងមូលឆេះលោកទាំងមូលច្រាលអន្តោលលោកទាំងមូលសន្ធោសន្ធៅលោកទាំងមូលញាប់ញ័រដោយភ្លើង11មានរាគៈជាដើមព្រះពុទ្ធសម្ដែងធម៌ប្រាប់អាត្មាជាធម៌ដែលមិនកំរើកមិនមានអ្វីផ្ទឹមបានដែលពុទ្ធជនសែបមិនបានហើយចិត្តរបស់អាត្មាត្រេកអរចំពោះនៅក្នុងធម៌នោះនាងមានថេរីថេរដីកាទៅកាន់ទេវតាចិត្តរបស់អាត្មាត្រេកអរចំពោះធម៌តែម្យ៉ាងអាត្មាបានស្ដាប់ព្រះពុទ្ធដីការបស់ពុទ្ធអង្គហើយក៏ត្រេកអរនៅក្នុងសាសនាត្រៃវេជ្ជាអាត្មាបានសម្រេចហើយសាសនារបស់ព្រះពុទ្ធអាត្មាបានធ្វើហើយសេចក្តីរីករាយនៅក្នុងអារម្មណ៍ទាំងពួងគំនោងងឹតអាត្មាបានទម្លាយចេញហើយមនាលមាគ្មានចិត្តបាបមនុស្សដែលប្រព្រឹត្តធ្វើតែអំពើលាមកឬអំពើអាក្រក់អ្នកចូលដឹងយ៉ាងនេះចោះមនាលមាមានចិត្តបាបអ្នកឯងយើងកំចាត់ចេញហើយអ្នកឯងយើងកំចាត់ចេញហើយមិនអាចឲ្យយើងជាប់ជំពាក់ទៅឋានសួគ៌ជាប់ជំពាក់រឿងរូបរឿងអីទៀតទេមានដំណើររឿងព្រះនាងសីលុបចាឡាថេរីដែលបានផ្ចាញ់មាមានចិត្តបាបដែលបំណងមកដើម្បីទម្លាយនៅសិលរបស់ព្រះថេរីឲ្យឈប់ធ្វើសេចក្តីល្អក្នុងព្រះពុទ្ធសាសនានេះបែរមកពេញចិត្តតដ្ឋិខាងក្រៅព្រះពុទ្ធសាសនាតាមដែលមានសម្ដែងទុកនៅក្នុងគម្ពីរសង្យោតនិកាយសគាថវៈនៃសីលុបចាឡាសូនដែលពោលដោយមានចិត្តបាបមកធ្វើឲ្យរំខានព្រះនាងសីលុបចាឡាភិក្ខុនីនឹងនៅក្នុងគម្ពីរសង្យោតនិកាយមាននឹងមករំខានចិត្តនៅក្នុងសគាថវៈសោតន្តបិដកសីលុបចាឡាសូនមានរំខានចិត្តចំណន់ព្រះនឹងមានចំណែនឈ្នានេះទេវតាក៏ចំណែនមាននឹងទេវតានឹងឯងសំបីទេវតាខ្លះក៏ចំណែនអត់បានអបរំចិត្តចំណែនធរអ៊ីសានឹងលះអត់អស់ទេទេវតាក៏ចំណែនគ្នាតម្រាំមនុស្សយើងពុទ្ធជនពុទ្ធជនពុទ្ធជនមិនថាប្រសងមិនថាប្រសក់ទេឲ្យតែនៅពុទ្ធជនលះអត់អស់ទេអ៊ីសាសេចក្តីចំណែនលះអត់អស់គ្រាន់តែអ្នកខ្លះទៅចំណែនតិចចំណែនច្រើនចំណែនកដាលអត់សូវចំណែនហើយគេចំណែនហើយគេយកធម៌មកអប់រំវិញយកមុទិតាដូចឃើញគេមានផ្ទះមានអីមានឡានអីចំណែនចង់បានដូចគេតែ
តែចណែនដែរតែយកធម៌មកអប់រំភ្លាមយកមុទិតាត្រេកអរនឹងគេមានបានត្រេកអរនឹងគេមានបានពិចារណាគេមានផ្ទះធំត្រនំខ្ពង់ខ្ពស់ឡានទំនើបនឹងសុទ្ធតែបុណ្យកុសលដែលកសាងពីជាតិមុនរបស់គេហើយคลายទៅជាអ្នកមានអាយុដំអ្នកអកញាមានផ្ទះល្អនៅនឹងសុទ្ធតែបុណ្យគាត់កសាងពីជាតិមុននឹងយើងពិចារណាចឹងទៅយើងបតោបងសេចក្តីចណែនមួយគណៈពេលនឹងចំណន់ព្រះមានមាពេលពពុទ្ធនិមន្តទៅបិណ្ឌបាទនឹងបដាលចិត្តអ្នកស្រុកអត់ឲ្យដាក់បាទព្រះពុទ្ធទេមានមាបដាលចិត្តអ្នកស្រុកអត់ឲ្យដាក់បាទព្រះទៀតពូបដាលចិត្តមាចូលអ្នកស្រុកនឹងឲ្យស្អប់ព្រះអត់ឲ្យធ្វើបុណ្យជាមួយព្រះពុទ្ធព្រះអង្គទៅបិណ្ឌបាទអត់បានបាយឆាន់ចំណន់ព្រះពុទ្ធនឹងអានឹងចូលមកដល់រឿងយើងវិញនាងសៃលុបចាឡាដែលពុបដែលមាមកបណ្ដាលចិត្តមកចង់ឲ្យនាងដាច់ធ្លុះធ្លាយសឹកទៅវិញមានសម្ដែងក្នុងសៃលុបចាឡាសូននឹងនៅទៀបក្រុងសាវត្ថីគ្រានោះសៃលុបចាឡាភិក្ខុនៃស្លៀកដណ្ដប់នៅក្នុងពបនហសម័យគឺសម័យពេលព្រឹកអង្គុយសម្រាកក្នុងវេលាថ្ងៃក្រោមម្លប់ឈើមួយគ្រានោះមាមានចិត្តបាបក៏ចូលទៅរកសៃលុបចាឡាភិក្ខុនៃថាណែភិក្ខុនៃនាងគប់ចិត្តនឹងលទ្ធិរបស់បុគ្គលណានាងក៏ឆ្លើយថាណែអាវុសោយើងមិនគប់ចិត្តនឹងលទ្ធិរបស់បុគ្គលណាមួយទេនាងឧទ្ទិសចំពោះបុគ្គលណាបានជាកោក្បាលប្រកាសដូចជាសមណីសមណៈស្រីហេតុអ្វីបានជានាងប្រព្រឹត្តដូចជាស្រីវង្វេងអញ្ចឹងឈួតទេអីបានជាកោក្បាលនឹងទេវតាទេវបុត្រមានឹងនិយាយទៅដាក់នាងមិនបានជានាងឯងកោក្បាលអញ្ចឹងឧទ្ទិសដល់បុគ្គលណាសៃលុបចាឡាភិក្ខុនៃតបថាបុគ្គលទាំងនោះដែលមានលទ្ធិក្រៅពីសាសនានេះរមែងលេចចោះនៅក្នុងទិដ្ឋិទាំងឡាយយើងមិនគប់ចិត្តនឹងធម៌របស់បុគ្គលទាំងនោះទេព្រោះថាបុគ្គលទាំងនោះមិនមែនជាអ្នកឆ្លៀសនៅក្នុងធម៌ព្រះពុទ្ធទ្រង់កើតនៅក្នុងសក្កៈត្រកូលរោគបុគ្គលប្រៀបគ្មានទ្រង់គ្របសង្កត់នៅធម៌ទាំងពួងទ្រង់កំចាត់បងនៅមាទ្រង់មិនចាញ់មាទាំងអស់ទ្រង់ផុតចាកកិលេសទាំងអស់មិនអាស្រ័យនៅតណ្ហាទ្រង់មានចក្ខុឃើញនៅធម៌ទាំងអស់ដល់នៅកិរិយាអស់នៃកម្មទាំងអស់ទ្រង់មានចិត្តសុខនៅក្នុងធម៌ជាគ្រឿងអស់ទៅនៃឧបាធិជាគ្រឿងចំណងព្រះមានព្រះភ័ក្ត្រនោះជាគ្រូរបស់យើងយើងគប់ចិត្តនឹងសាសនារបស់ព្រះអង្គនឹងនាងពលធម្មតាសាសនាផ្សេងមានតិដ្ឋិគោរពទៅលើការបូជាអ្នកខ្លះគេថាសម្លាប់សត្វទៅព្រះជាម្ចាស់ទទួលជំនួសនឹងគេមានលទ្ធិចឹងលទ្ធិសាសនាក្រៅពីពុទ្ធសាសនាធ្វើអំពើបាបទៅព្រះជាម្ចាស់ជាអ្នកទទួលសម្លាប់សត្វអីតែពុទ្ធសាសនាអ្នកណាសម្លាប់សត្វអ្នកនឹងជាអ្នកទទួលអ្នកណាធ្វើបាបអ្នកនឹងទទួលបាបនាងយល់
ពេលដែលនាងពយលទៅដល់មាមាមានចិត្តបាបដឹងថាព្រះនាងសីលុបច្ចាឡាភិក្ខុនីស្គាល់អាត្មាអញហើយទៅណោះក៏មានសេចក្តីតូចចិត្តក៏បាត់ពីទីនឹងទៅចង់ដើម្បីឲ្យនាងសឹកលាចាកសិក្ខាបទមិនយូរប៉ុន្មានក៏ជីវិតរបស់ព្រះនាងសីលុបច្ចាឡាមិនយូរប៉ុន្មានក៏នាងបរិនិព្វានទៅបរិនិព្វានហ្នឹងគឺលែងកើតទៀតលែងកើតទៀតហើយពេលដែលបរិនិព្វានទៅលែងមានកំណើតទៀតទេណាសូមអនុមោទនីកណាទៀនសូមថ្លែងអំណរអគុណចំពោះពជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីលោកតាលោកយាយដែលមាននៅប្រាសាទទេសធាជ្រះថ្លាឧបត្ថម្ភចូលរួមនៅក្នុងកម្មវិធីបុណ្យប្រគេនទេយ្យទានដល់ព្រះសង្ឃទាំង35វត្តគណៈធម្មយាត្រាបំពេញបុណ្យដល់ព្រះសង្ឃទាំង35វត្តក្នុងនោះសូមអគុណចំពោះលោកឧបាសកគៀលគៀលគំឧបាសិកាសុំសាឧបាសិកាគៀលសុផាតយុវតីវងសម្បត្តិយុវតីស្រីនាងនៅសង្កាត់ប្រទេសឡាងរាជធានីភ្នំពេញក្នុងនោះចូលបច្ច័យពធ50,000រៀលជូនលោកគ្រូ10ដុល្លារបច្ច័យ4លោកម្ចាស់វិរៈសិទ្ធវ៉នវិរៈសិទ្ធ10ដុល្លារចូលស្រះទឹក3ម៉ែត្រការ៉េ30ដុល្លារហើយចូលបុណ្យធម្មយាត្រា30ដុល្លារភេសជ្ជៈ10ដុល្លារចូលបុណ្យកាន់វេន10ដុល្លារលោកឧបាសិកាយ៉ឹងរិនឧបាសិកាយ៉ឹងរិនចូលដី40,000បឋម10,000រៀលបាសិកាហនឈឿនចូលដីចំនួន40,000រៀលស្រះទឹកចូលដីកសាងស្រះទឹកនឹង40,000នេះលោកបាសិកាគួយខុននៅខាងប្រសិទ្ធ120,000រៀលតងគឹមហៀនិងភរិយានៅបាត់ដបង100,000រៀលលោកបាសិកាជាមលៀបនៅផ្សារថ្មីចូល20ដុល្លារបាសិកាផតវ៉ានីនៅបាត់ដបង100,000រៀលឧបាសិកាតៅស៊ីននៅព្រែកលៀ80,000រៀលឧបាសកលោកតារស់លោកយាយសុកនៅខាងខេត្តកំពតចំនួន140,000រៀលនៅយូត្រង់បើក Facebook ញាតញោមមើលគាត់ផ្ញើបច្ច័យមកពុទ្ធបរិស័ទនៅភូមិក្រកោស្រុកនឹងខេត្តកាចេះក្រុងកាចេះខេត្តកាចេះចូលតាមរយៈឧបាសិកាសុនកំណាជាលើកទី3មានលោកយាយឈិនស៊ីហេងចូលសាលាឆាន40,000ស្គរបច្ច័យ4លោកគ្រូ60,000ស្រះទឹក40,000លោកគ្រូឆិនសារាមឧបាសិកាកៅសកៀនចូលបុណ្យក្រមមុខចំនួន100ដុល្លារនិងចូល100ដុល្លារហើយចូលបុណ្យក្រមមុខ200,000រៀលចូលស្រះទឹក100,000សាលាឆាន100,000ឧបាសកចឹមឡានឧបាសិកាស៊ូធួក្រមមុខ50,000រៀលអ្នកស្រីឆេងលុនចូលក្រមមុខ50,000រៀលលោកឧបាសិកានុសមាជគ្រប់មុខ20,000រៀលអ្នកស្រីកឹមយិន5,000រៀលអ្នកស្រីកែវណារីនសភៅមកកបាលស្រះទឹក20,000រៀលអ្នកស្រីកែវរចនាសភៅមកកបាលស្រះទឹក20,000រៀលអ្នកស្រីកែវសេរីនិចសភៅមកកបាល20,000រៀលឧបាសិកាខៀនសុងវេចូលស្រះទឹក20,000រៀលកសាង20,000រៀលឧបាសិកាផេងសុខុមផេងសុកទៀងចូលបុណ្យ50,000រៀលកសាង20,000រៀលកសាលាឆាន់អានេះពុទ្ធបរិស័ទនៅភូមិកណ្ដៀងចូលបុណ្យគណៈធម្មយាត្រាញាតិញោមនៅខាងកណ្ដៀង
នឹងមានជឿនមាសចូល40000រៀលប៉ោនវណ្ណា20000រៀលលោកយាយណែម20000រៀលលោកយាយម៉ៅ20000រៀលលោកយាយផន20000រៀលលោកយាយម៉ៅ20000រៀលលោកតាម៉ាន់20000រៀលម៉ាប់សង្ហាំ20000រៀលចិនរឿន20000រៀលណែតរុំ10000រៀលលោកយាយក្លី10000រៀលលោកយាយស៊ី10000រៀលសម្បត្តិស្រីរា5000រៀលផានវ៉ាន20000រៀលនេះជឿនមាសចំនួន40000រៀលប៉ោនវណ្ណា20000រៀលលោកយាយណែម20000រៀលនឹងចូលរួមក្នុងកម្មវិធីបុណ្យលោកឧបាសកសេចម្រើនឧបាសិកាតាន់សួននៅជ័យជំនះភ្នំពេញចូលស្រះទឹក80000បុណ្យ20000រៀលលោកឧបាសិកាឆាយកំឯងនឹងមិត្តប្រធរនៅខេត្តកំពង់ឆ្នាំងស្រះទឹក40000រៀលអ្នកគ្រូខាត់សរឿងនៅខាងភូមិព្រៃស្រោងអង្គតសោមគ្រប់មុខ100000រៀលឧបាសិកាព្រៀបសមឿននៅភ្នំពេញចូលសភៅមួយក្បាលបច្ច័យ10000រៀលពុទ្ធបរិស័ទនៅភូមិរស់នៅខាងឃុំតាំងក្រសាំងស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបានចូលបុណ្យគ្រប់មុខ27000រៀលហើយញាតិញោមអញ្ជើញទៅមណ្ឌលគិរីខែក្រោយនឹងម៉ាឡានពុទ្ធបរិស័ទនៅខាងទឹកផុសកំពង់ឆ្នាំងញាតិញោមនៅខាងភូមិកាហែងកាហែងស្រុកសំរោងទងខេត្តកំពង់ស្ពឺនឹងអញ្ជើញទៅម៉ាឡានដែរជើញទៅបុណ្យពុទ្ធបរិស័ទនៅបាត់ដបងនោះម៉ាឡាននៅក្រុងបាត់ដបងហើយញាតិញោមនៅឧបាសកជឿនអុលនៅខាងកងតនឹងកំពង់ចាមនឹងម៉ាឡានពុទ្ធបរិស័ទចោះឈ្មោះបដាទៀតណាក្រុមមិត្តពធលោកឧបាសកឆាយឧបាសិកាធំនៅស្រីសធោខេត្តកំពង់ចាមគ្រប់មុខ100000រៀលឧបាសិកាសុលភិនឧបាសិកា80000រៀលនៅស្នួលខេត្តកាចេះឧបាសិកាប្រកទេស20000ទូចាន10000រៀលលោកឧបាសករឿសភឿនរស់ភឿននិងភរិយានៅខាងអំពិលធំខេត្តកំពង់ចាមចូលបុណ្យគ្រប់មុខ100000រៀលលោកឧបាសិកាយួននៅខាងវត្តទេបុរីខេត្តតាកែវចូលស្រះទឹក1ម៉ែត្រការ៉េស្រះទឹក1ម៉ែត្រការ៉េ40000រៀលសូមប្រសិទ្ធិពរជ័យសិរីមង្គលដល់សាធុសាបរសជនទាំងឡាយដែលមាននៅប្រាសាទតោមនោសេចក្តីតនាជ្រះថ្លាឧបត្ថម្ភចូលរួមនៅក្នុងកម្មវិធីបុណ្យគណៈធម្មយាត្រាបំពេញបុណ្យដល់ព្រះសង្ឃ35វត្តនិងកសាងស្រះទឹកចូលរួមភេសជ្ជៈប្រសង្ឃក្តីសូមប្រសិទ្ធិពរជ័យសិរីមង្គលដល់ប្រជាពុទ្ធបរិស័ទទាំងឡាយសូមឲ្យមានតម្រេះដូចនាងអមរាមានបញ្ញាដូចព្រះមហោសតចេះចាំធរស្ទាត់ដូចជាព្រះនាងកសេនសូមឲ្យមានរិទ្ធអំណាចដូចជាព្រះមោគ្គលានត្រង់ពាក្យមិនចេះនឹងពាក្យថាគ្មានកំបីកើតមានដល់ពុទ្ធបរិស័ទឡើយណាសូមបានជាក់ច្បាស់នៅព្រះធម៌ទេសនាឆ្លងដល់ត្រៃមហាពលគឺព្រះនិព្វានសូមអនុមោទនីគណៈទានប៉សិនបើពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាចូលរួមស្រះទឹកកសាងស្រះទឹកខ្ញុំគណៈកំពុងរៀបចំជួយកសាងស្រះទឹកនៅខេត្តបន្ទាយមានជ័យដោយសារប្រសងខ្វះខាតនៅស្រះទឹកស្រះទឹកនឹងចំណាយប្រាក់20000ដុល្លារញាតិញោមចូលរួមកិត្តជាការ៉េ1ម៉ែត្រការ៉េនឹង40000រៀល1ម៉ែត្រការ៉េ40000រៀលគិតជាដុល្លារ10ដុល្លារទៀតណាពុទ្ធបរិស័ទចូលជាការ៉េ1ការ៉េ2ការ៉េតាមសទ្ធាដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនាព្រោះស្រះទឹកនឹងត្រូវចំណាយបច្ច័យច្រើនចំណាយបច្ច័យនឹង20000ដុល្លារការកសាងនៅវត្តអង្គាបោះខេត្តបន្ទាយមានជ័យវត្តអង្គាបោះខេត្តបន្ទាយមានជ័យ
ឥឡូវប្រកាសនឹងអត់តន់បាន1000ដុល្លារនៅឡើយទេទៀតណាអត់តន់បាន1000ដុល្លារចេះប្រកាសបដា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 ស្រះទឹក1ម៉ែត្រការ៉េ10ដុល្លារអង្គរប្រកេនប្រសងក្នុងមួយបេនឹង100000រៀលអង្គរមួយបេ100000អង្គរមួយបេ100000រៀលពួកមកវត្តប្រកេនអង្គរ10ការុងមកវត្ត10ការុង35វត្តស្មើនឹង350ការុងឥឡូវក៏អត់តន់គ្រប់អង្គរពួកយើងចេញដំណើរនៅខែក្រោយបន្ទាប់ពីភ្ជុំបិណ្ឌរួច4យប់5ថ្ងៃពីថ្ងៃទី4ដល់ថ្ងៃទី8ត្រឡប់មកវិញទី4បារាំងខែ10នៅថ្ងៃទី8បារាំងខែ10ត្រឡប់មកវិញទៅមណ្ឌលគិរីមយប់រតនគិរីមយប់តឹងត្រែងមយប់ព្រះខេត្តព្រះវិហារមយប់ខេត្តកំពង់ធំមយប់សរុបទៅ4យប់ទៀតណា4យប់5ថ្ងៃឡានគេយកម្នាក់35ដុល្លារ4យប់នឹងម្នាក់35ដុល្លារដោយឡែកខ្ញុំកណានៅថ្ងៃ5រោចនេះប្រកេនភេសជ្ជៈប្រសងនៅពុទ្ធកវិទ្យាល័យអឹងធួងបាត់ដំបង7700ព្រះអង្គនិងប្រកេននៅខាងវត្តស្វាយតូងវត្តខាងវត្តស្វាយតូងនៅកំពង់ត្រាចខេត្តកំពតនិងផងដែរសរុបទាំងអស់ចំនួន1000អង្គប្រគេនភេសជ្ជៈភេសជ្ជៈដល់ប្រសងនៅថ្ងៃ5រោចខែភទ្របទសល់4ថ្ងៃទៀតទៀតណាសល់4 5ថ្ងៃទៀតភេសជ្ជៈមួយកែ10ដុល្លារញាតិញោមអាចចូលរួមភេសជ្ជៈក៏បានតាមកម្លាំងសទ្ធាហើយនៅថ្ងៃ6រោចនឹងខ្ញុំកណាទៅវត្តស្វាយតូងខាងស្រុកកំពង់ត្រាចខេត្តកំពតវត្តស្វាយតូងទៅវេនកាន់បិណ្ឌញាតិញោមទៅចូលរួមទៀតណាមានបាយម្នាក់មួយស្រាក់អីអាចអញ្ជើញទៅខាងវត្តស្វាយតូងប្រគេនប្រសង30អង្គជាងនៅវត្តស្វាយតូងខេត្តកំពតកំពង់ត្រាចខេត្តកំពតក្នុងនោះនៅថ្ងៃ6រោចនៅថ្ងៃ6រោចនឹងថ្ងៃពហុ6រោចនឹងសល់5 6ថ្ងៃទៀតនឹងសំដែងធរពេលព្រឹកដោយប្រគុនម្ចាស់សុតរ៉េនិមន្តទៅពីកំពង់ស្ពឺលោកម្ចាស់វ៉នវិរៈសិទ្ធនិមន្តពីខេត្តកំពតនិងលោកម្ចាស់ហ៊ីភិរមសំដែងបធរទេសនានៅវត្តស្វាយតូងអញ្ជើញពុទ្ធបរិស័ទអ្នកស្វាយតូងខេត្តកំពង់ត្រាចខេត្តកំពតចូលរួមបុណ្យវេនកាន់បិណ្ឌខ្ញុំកណាខ្ញុំបាទវេនកាន់បិណ្ឌទី5នឹងទី6សូត្រមន្តថ្ងៃ5រោចថ្ងៃ5រោចនឹងខ្ញុំកណាប្រកេនភេសជ្ជៈបាត់ដំបងពេលព្រឹកបានទៅកំពង់ត្រាចខេត្តកំពតនិងពុទ្ធបរិស័ទមានសទ្ធាចូលរួមភេសជ្ជៈទី1ភេសជ្ជៈមួយកែ10ដុល្លារទី2កសាងស្រះទឹក1ម៉ែត្រការ៉េនឹងក៏10ដុល្លារដែរកសាងស្រះទឹកទី3នឹងកសាងប្រកេនអង្គរប្រកេនតីយទានដល់ប្រសងអង្គរមួយបេ25ដុល្លារពុទ្ធបរិស័ទមានសទ្ធាក៏អញ្ជើញមកកាន់ប៉ុស្តិ៍វិទ្យុផ្ទាល់វិទ្យុពន្លឺធម៌ប្រពុទ្ធ FM 98.30 MHz ដែលមានទីតាំងនៅខាងត្បូងវត្តជើងឯកប្រមាណជា100ម៉ែត្រខាងខណ្ឌដង្កោរាជធានីភ្នំពេញនៅខាងត្បូងវត្តជើងឯកភូមិជើងឯកខណ្ឌដង្កោឬក៏ពុទ្ធបរិស័ទក៏អាចផ្ញើតាមប្រព័ន្ធ Wing E-money True Money ពួកនៅប៉ោះវិជុព្រឹកឡើងមានប្រកូនម្ចាស់ណានុលនិងលោកម្ចាស់វ៉ាន់សំណាងពីរព្រះអង្គចាំទទួលតីយទានរបស់ពុទ្ធបរិស័ទពីម៉ោង8ព្រឹកទៅពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចហើយញាតិញោមក៏អាចផ្ញើតាម Wing E-money True Money មកកាន់លេខទូរស័ព្ទខ្ញុំកណាខ្ញុំបានដុងចាន់នីទាំង3ប្រព័ន្ធ6ខ្ទង់ខាងចុងដូចគ្នាទាំងអស់ក្រន្តខុសក្បាល6ខ្ទង់ខាងចុងគឺ0ប្រព័ន្ធទី1 Cell Card 092 795555 092 795555មួយប្រព័ន្ធទៀតប្រព័ន្ធ Smart 081 795555ប្រព័ន្ធទី3ប្រព័ន្ធ Mobile Phone 066
79 55 55សុខោពញ្ញាសាឧជាយោការបំពេញបុណ្យរមែងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនា